នោះមកជូនដែរសេចក្ដីសេបដោយចិត្តអត្តារីនៅស្ថានីយ៍ប្រេងឥន្ធនៈ PTT នេះយងបទសុទ្ធជីវិតស្រស់ថ្លាបាទឡំជួបគ្នានៅក្នុងវគ្គបញ្ចប់នៃកម្មវិធី Bright of Cambodia ឥឡូវនេះនាងខ្ញុំកំពុងតែដើរស្វែងរកហាងមួយកន្លែងដែលស្ថិតនៅក្បែរនេះផ្ទាល់តែម្ដងឥឡូវនេះឃើញហើយគឺភោជនីយដ្ឋានប្រៃឡង់ចា៎ចា៎ហើយសម្រាប់ថ្ងៃនេះទឹកពិសាបរិសុទ្ធលីយ៉ុងក៏បាននាំទស្សនិកជនមកភ្លក់ជាមួយនឹងម្ហូបអាហារដ៏ឈ្ងុយឆ្ងាញ់នៅហាងភោជនីយដ្ឋានប្រៃឡង់នេះផ្ទាល់តែម្ដងហើយសម្រាប់អាហារនៅទីនេះគឺល្បីមកតគ្នាថាមានម្ហូបដ៏ឈ្ងុយឆ្ងាញ់តាក់ទងជាមួយនឹងភោជនីយដ្ឋាននេះដូចគ្នាផងដែរអញ្ចឹងចង់ដឹងថានៅក្នុងភោជនីយដ្ឋានប្រៃឡង់នេះមានអាហារឆ្ងាញ់ឆ្ងាញ់ដល់កម្រិតណាហើយក៏ដូចជាមានអាហារច្រើនដល់ណានោះចា៎យើងទៅទស្សនាទាំងអស់គ្នាក៏ដូចជាភ្លក់អាហារដ៏ឆ្ងាញ់ទាំងអស់នោះបាទជម្រាបសួរចាបងប្រុសមានឈ្មោះអ្វីដែរអាចជម្រាបបាទខ្ញុំឈ្មោះយ៉ាឈ្មោះយ៉ាចាបងប្រុសគឺជាចុងភៅនៅក្នុងហាងប្រៃឡង់នេះឬក៏ជាអ្នកចាត់ការទីតាំងបាទខ្ញុំជាចុងភៅនៅក្នុងហាងនៅក្នុងហាងនេះចាអញ្ចឹងសម្រាប់ហាងប្រៃឡង់នេះគឺបើកសម្រាប់ភ្ញៀវចាប់ប្រហែលខែប្រហែលឆ្នាំអីបាទហាងប្រៃឡង់នេះទៅតែចាប់បើកបាន3ខែជាងអូបាទភោជនីយដ្ឋានប្រៃឡង់ចាប់បើកពីម៉ោង10ព្រឹករហូតដល់ម៉ោង12យប់អូអញ្ចឹងហើយថាបើកតាំងពីព្រឹករហូតថ្ងៃម្ដងចា៎អញ្ចឹងគឺល្អមែនតើសម្រាប់ទស្សនិកជនទាំងអស់គ្នាដែលស្បែកមានចំណងចង់មកទទួលទានអាហារនៅខាងព្រៃឡង់នេះព្រោះថាពេលព្រឹកគឺមានលក់អាហារអ្វីខ្លះដែរនៅចាប់ពីម៉ោង10ទៅខាងភោជនីយដ្ឋានខ្ញុំមានបាយថ្ងៃត្រង់ចា៎ហើយក៏មានគ្រឿងខ្លែមដូចគ្នាបាទនោះមានឈ្មោះថាម្ជូរគ្រឿងព្រៃឡង់មកជួយគ្រឿងប្រៃឡង់បាទជាម្ហូបចាំហើយម្ហូបនេះបាទនេះមានឈ្មោះថាភ្លាប្រៃឡង់ភ្លាប្រៃឡង់អញ្ចឹងមួយទៀតខ្ញុំសុំទាយចាស្លាប់មាន់ប្រៃឡង់មិនដែលត្រូវមកអូខេអាចហៅអញ្ចឹងក៏បានព្រោះជាម្ហូបមួយដែលគេចូលចិត្តតែម្ហូបឈ្មោះវាពិតស្លាប់មាន់បំពងញាត់សាច់អូបងប្រុសអាចជម្រាបជូនពីវិធីនៃការធ្វើម្ជូរគ្រឿងប្រៃឡង់នេះបាទទីព្រោះថាម្ជូរគ្រឿងធម្មតាអ្នកខ្ញុំក៏ចេះធ្វើហើយសម្រាប់បងប្អូននារីក៏ចេះធ្វើប៉ុន្តែម្ជូរគ្រឿងប្រៃឡង់នេះប្រហែលជាមានអ្វីពិសេសបាទម្ជូរគ្រឿងប្រៃឡង់នេះយើងរូបមន្តវាស្រដៀងទៅនឹងម្ជូរគ្រឿងធម្មតាដែរប៉ុន្តែចំណុចពិសេសរបស់វាគឺយើងបានប្រើស្លឹករុក្ខជាតិរបស់ខ្មែរដែរឈ្មោះថាស្លឹកលងៀងអូស្លឹកលងៀងចឹងសម្រាប់រុក្ខជាតិទៀងចាប់មាត់ជាងគេបន្តិចចាគឺមានទីលក្ខណៈរសជាតិស្លឹកកំលីនៅក្នុងដំណចាបាទឈ្មោះភ្លាប្រៃឡង់ភ្លាប្រៃឡង់បាទអញ្ចឹងមុនយើងទទួលទៀតគឺអាចកោវាសិនឬមិនអូខេនេះគឺច្បាស់ហើយយើងអាចចាប់ញ៉ាំយកតែម្ដងដើម្បីយ៉ាងងាយស្រួលក្នុងការញ៉ាំចាហើយសម្រាប់ភ្លានេះឃើញមានបន្លែច្រើនមែនតើបន្លែហ្នឹងខុសពីហាងដតីមានដូចជាស្តាយបដងយើងហើយនឹង
មានស្ដាយគួចាព្រោះថាហាងដតីអត់មានទេស្ដាយប្រងហ្នឹងចាបាទក្នុងព្រៀនហ្នឹងក៏យើងប្រើស្លឹកងៀងដូចគ្នាចំណុចពិសេសវាតែពេលយើងញ៉ាំទៅយើងចាប់ចំជាមួយស្លឹកងៀងវាបង្កើតភាពមានជាតិជូរតិចតិចឆាតិចតិចផ្លែពីព្រៀធម្មតាសម្រាប់ព្រៀនេះគឺមានដាក់ក្រូចឆ្មាឯបងបាទយើងក្រូចឆ្មាក៏យើងប្រើប៉ុន្តែយើងប្រើលក្ខណៈថាតិចព្រោះយើងយកស្លឹកងៀងជូរច្រើនជាងចាតែមិនដែរចាឥឡូវនេះគឺដល់មុខម្ហូបចុងក្រោយព្រោះថាស្លាប់មាន់ហ្នឹងសម្លឹងមើលខ្ញុំភ្លឹះភ្លឺតម្រងចាថាកាលណាញ៉ាំខ្ញុំកាលណាញ៉ាំខ្ញុំអញ្ចឹងអត់ក្រែងចិត្តបងប្រុសឯណាបងចាព្រោះថាបាញ់ហ្នឹងគឺបងប្រុសបានដួសសម្លឲ្យខ្ញុំហើយឥឡូវគឺនេះខ្ញុំសូមចាប់ទូនៅស្លាប់មាន់ជូនបងប្រុសវិញចាបងប្រុសអាចទទួលទានជាមួយនឹងនាងខ្ញុំបានព្រោះថាជួនកាលទៅពេលដែលបងប្រុសធ្វើម្ហូបអីហើយអញ្ចឹងអត់ដឹងថារសជាតិរបស់ខ្លួនឯងដែលបានធ្វើហ្នឹងគឺមានរសជាតិឆ្ងាញ់ដល់កម្រិតណាទេអញ្ចឹងអាចភ្លក់ទាំងអស់គ្នាបានហើយសម្រាប់រូបមន្តតាក់តងទៅនឹងស្លាប់មន់ចាស្លាប់មន់ញាត់សាច់ចាញាត់សាច់បំពងអញ្ចឹងណាបងចាគឺបងប្រុសអាចជម្រាបបានទេថាបងប្រុសគឺឆ្នៃនៅមុខម្ហូបមួយនេះដោយខ្លួនឯងឬមួយក៏ការមានការរៀនចេញពីចុងភៅណាមកដែរគាត់មុខម្ហូបនេះគឺជាមុខម្ហូបថ្មីដែលឆ្នៃថ្មីសម្រាប់ខ្លួនខ្ញុំតើអញ្ចឹងបងប្រុសនេះបង្កើតនៅមុខម្ហូបនេះថ្មីឡើងចាអញ្ចឹងបានន័យថាសម្រាប់ហាងប្រៃឡងរបស់មកនេះគឺមានមុខម្ហូបច្រើនមែនតែនប៉ុន្តែសម្រាប់ទស្សនិកជនគ្រាន់តែឃើញខ្ញុំភ្លក់នៅមុខម្ហូបអាហារចំនួន3មុខនេះក៏ដឹងថាហាងប្រៃឡងនេះគឺសុទ្ធសឹងតែជាអាហារដែលមានរសជាតិខុសប្លែកពីហាងដទៃចាដោយសារតែឈ្មោះប្លែកពីគេផងក៏ដូចជាការរចនាម៉ូដការរចនាបត់នៃហាងរបស់បងនឹងក៏មានការដេកូរខុសពីគេទៀតអញ្ចឹងគឺសម្រាប់បងប្រុសចាគឺមានអ្វីចង់ថ្លែងទៅកាន់ទស្សនិកជនដើម្បីឲ្យមកភ្លក់ទៅអាហារដែលមានរសជាតិឈ្ងុយឆ្ងាញ់នៃហាងប្រៃឡងនេះទេបងចាទីបងសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ប្រចាំចាចាបងអរគុណចំពោះនៃហាងប្រៃឡងនោះក៏ចង់និយាយថាផ្ដល់អតិថិជនចាជាកិត្តិយសដល់ដែលបានធ្លាប់មកនិងមិនធ្លាប់មកទូទាំងហាងប្រៃឡងតាមមកចិត្តស្អាតខាងព្រៃឡងនេះមានមុខម្ហូបជាច្រើនដូចជាបែបខ្មែរចាបែបកាស្តាយអឺរ៉ុបយើងឆ្លែកចាចាអញ្ចឹងសម្រាប់ចុងក្រោយបងប្រុសអាចជម្រាបជូនពីអាស័យដ្ឋាននៃហាងព្រៃឡងក៏ដូចជាលេខទូរស័ព្ទសម្រាប់ឲ្យទស្សនិកជនចាគាត់មានបំណងចង់មកភ្លក់អាហារដ៏មានរសជាតិដូចឈ្ងុយឆ្ងាញ់នៅហាងព្រៃឡងរបស់បងចាបាទបើសិនជាទស្សនិកញូដែរគាត់ចង់មកទីតាំងប្រៃឡងចាំឲ្យភូមិប្រៃសំរោងក្នុងទីតាំងកាត់ខ្មៅចាខេត្តកណ្ដាលដែលចប់មកពីរំងូកាត់ខ្មៅបន្តិចហើយជា300ម៉ែត្រចាញាវគាត់ចង់លក្ខណៈកក់ចាកក់តុកអីអាចដាក់ក្នុងទូរស័ព្ទលេខ010 59 68 690697979ការ៉េ5ចាចាអញ្ចឹងគឺពិតជាមិនខកបំណងទេបើសិនជាមានជាកម្មវិធីផ្សេងៗគូកំណើឬក៏ពិធីជប់ជុំមិត្តភក្តិ
ពេលចេញពីកន្លែងធ្វើការអីអាចកក់ហាងបងបានព្រោះថាហាងបងគឺមានភ្ញៀវច្រើនអញ្ចឹងអាចកក់មុនពីហាងរបស់បងនឹងត្រៀមចាំទទួលផងដែរចា៎អរគុណហើយសម្រាប់ពីកម្មវិធីក៏បានគៀកនឹងមកដល់ទីបញ្ចប់ប៉ុន្តែមុននឹងបញ្ចប់ក៏សូមអរគុណទៅដល់អ្នកឧបត្ថម្ភនៃកម្មវិធីគឺហាន់ហរិយាគូលឺប្រេងឥន្ធនៈ PTP និងទឹកពិសាបរិសុទ្ធលីយ៉ុងកម្មវិធីនៅពេលនេះគឺសូមស្លែតែត្រឹមប៉ុណ្ណេះសិនសន្យាសប្តាហ៍ក្រោយនឹងជួបគ្នាជាបន្តទៀតហើយនេះខ្ញុំនឹងនាំទស្សនិកជនទៅសិក្សាស្វែងយល់ពីតំបន់វប្បធម៌ទេសចរផ្សេងៗក៏ដូចជាបង្ហាញជូននៅភោជនីយដ្ឋានដែលប្លែកក៏ដូចជាភោជនីយដ្ឋានដែលមានឲ្យជារសឈ្ងុយឆ្ងាញ់ជូនទៅដល់ទស្សនិកជនជាបន្តទៀតហើយមួយវិញទៀតសូមផ្ដាំផ្ញើទៅដល់មិត្តភក្តិជួយអ្វីថាប្រសិនបើជាទៅទទួលទាននៅភោជនីយដ្ឋានណាឬក៏ហាងណាដែលមានឲ្យជារសឈ្ងុយឆ្ងាញ់ចង់បង្ហាញនៅក្នុងកម្មវិធី Pride of Cambodia ចាស់ក៏អាចតាក់ទងមកកាន់ Page Tivify Cambodia បានពីកម្មវិធីនឹងចុះទៅយកនៅសកម្មភាពក៏ដូចជាមុខម្ហូបនៅខាងនោះជួយទៅដល់ទស្សនិកជនឲ្យបានទស្សនាផងដែរចា៎អរគុណសម្រាប់ពេលនេះខ្ញុំនិងបងប្រុសចាស់សូមអរគុណជម្រាបលា